បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងលើកយកប្រធានបទមួយដែលទាក់ទងនឹងការដំឡើងកម្មវិធីមួយដែលហៅថាកម្មវិធី SPSS ជាមួយគ្នាអញ្ចឹងដំបូងបងប្អូនទាំងគ្នាចូលតាមខ្ញុំអញ្ចឹងដំបូងបងប្អូនទាំងគ្នាត្រូវមានកម្មវិធីផងដែរគឺចូលទៅក្នុងកម្មវិធីរបស់វាដើម្បីដំឡើងគឺខ្ញុំបាន download រួចហើយគឺកម្មវិធី SPSS ប៉ុន្តែបងប្អូនអត់ទាន់មានទេអញ្ចឹងបងប្អូនគ្រាន់តែចុចមើលវីដេអូនេះហើយមើល link នៅខាងក្រោមចុះបងប្អូនទាំងនេះអាច download បានអញ្ចឹងយើងចុចជាមួយគ្នាគឺចូលក្នុង folder របស់វាហើយមានពាក្យថា set up អញ្ចឹងបងប្អូនទាំងនេះឃើញពាក្យ set up អញ្ចឹងបងប្អូនទាំងនេះទាញយកមកខាងក្រោមscroll វាយកមកខាងក្រោមមកឃើញពាក្យមួយគេហៅថាពាក្យ set up អញ្ចឹងបងប្អូនទាំងនេះគ្រាន់តែ right click លើវាមកហើយយកពាក្យថា open អូខេអញ្ចឹងវាចេញមកយើងគាត់ចុច yes មកអញ្ចឹងពេលនេះគឺ Windows កំពុងតែដំណើរការអញ្ចឹងវាដើរហើយអញ្ចឹងយើងរងចាំបន្តិចអញ្ចឹងវាសួរយើងថាដំឡើងតាមរបៀបអូតូម៉ាទិកគឺ Visa អញ្ចឹងបងប្អូនទាំងនេះគ្រាន់តែចុច next មកហើយកន្លែងនេះបងប្អូនទាំងគ្នាសូមបងប្អូនទាំងគ្នាអាចបិទអ៊ីនធឺណិតសិនកុំឲ្យវាមានបញ្ហាអញ្ចឹងដោយសារយើងប្រើកម្មវិធីអត់មានទិញអញ្ចឹងយើងត្រូវតែបិទអ៊ីនធឺណិតដើម្បីងាយស្រួលយើងដំឡើងផងដែរអញ្ចឹងយើងចុច next មកយកបាក់ធ្វើអីទេយើង accept ក៏បាន accept មកអញ្ចឹងអូខេnext មកអូខេយើងបំពេញមកឧទាហរណ៍កន្លែង username យើងបំពេញឧទាហរណ៍អីផ្សេងមក N I B C A ឬក៏ BCC មកអូខេ next មកអូខេអញ្ចឹងយើងអត់បាក់ខ្វល់វាទេយើងគាត់ next បន្តទៀតមកហើយកន្លែងនេះយើងអាចបដូរទីតាំងដែលយើងចង់រក្សាវាតែយើងអត់ចង់បដូរទេយើងចុច next មកហើយ install ចឹងឥឡូវនេះកម្មវិធីនឹងកំពុងតែ run ហើយខ្ញុំសូមជម្រាបជូនផងដែរកម្មវិធី SPSS ដែលកំពុងដំឡើងនេះគឺ version 20អញ្ចឹងយើងមានរហូតឥឡូវនេះយើងមាន version រហូតដល់25ហើយអញ្ចឹងបងប្អូនទាំងនេះចង់បាន version បន្តទៀតគឺ version ខ្ពស់អញ្ចឹងបងប្អូនទាំងនេះអាច comment នៅខាងក្រោមអញ្ចឹងខ្ញុំនឹងផ្ញើ link ទៅឲ្យឬក៏បងប្អូនទាំងនេះអាចចូល Facebook ខ្ញុំផ្ទាល់បណ្ដោយអញ្ចឹងបងប្អូនទាំងនេះនឹងអាចដំឡើងកម្មវិធីនឹងអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាហើយអាចឲ្យ download បានផងដែរអញ្ចឹងយើងរងចាំបន្តិចព្រោះឥឡូវហ្នឹងកម្មវិធីហ្នឹងកំពុងតែដំឡើងអញ្ចឹងវាកំពុងតែ copy ចូលហើយនឹង update ហើយនឹងដំឡើងឲ្យយើងយ៉ាងស្រួលអញ្ចឹងយើងអាចរងចាំបន្តិចផងដែរហើយខ្ញុំជម្រាបជូនផងដែរអញ្ចឹងកម្មវិធីមួយនេះគឺ version 20អញ្ចឹង version 20ហ្នឹងគឺវាទាផងដែរតែយើងអាចប្រើប្រាស់បានដូចគ្នាប៉ុន្តែគ្រាន់តែ version ថ្មីវាកែតម្រង់នៃរូបភាពឬក៏តម្រង់នៃ table អីផ្សេងអញ្ចឹងឧទាហរណ៍ពណ៌អីផ្សេង font អក្សរអីវារៀងស្អាតស្អាតជាង version ចាស់នេះប៉ុន្តែខ្ញុំដោយសារ version នេះងាយស្រួលប្រើផងដែរដូចគ្នាប៉ុន្តែគ្រាន់តែវាជាទូទៅខ្ញុំបានមានកម្មវិធី version នេះអញ្ចឹងខ្ញុំនឹងដំឡើងឲ្យប៉ុន្តែបងប្អូនត្រូវការ version ខ្ពស់ជាងនេះអញ្ចឹងខ្ញុំនឹងdownload ឲ្យហើយនឹង send link ទៅឲ្យបងប្អូនទាំងនេះ download បានយ៉ាងងាយស្រួលផងដែរហើយវាកំពុងដំណើរការអញ្ចឹងយើងរងចាំបន្តិចបាទជិះរួចហើយយើងរងចាំបន្តិចទៀតហ្នឹងជិះពេញហើយអូខេពេលដំឡើងខ្ញុំសូមស្នើឲ្យបងប្អូនទាំងនេះជួយបិទអ៊ីនធឺណិតព្រោះយើងបិទហើយយើងអាចក្រេកកម្មវិធីនឹងបានងាយស្រួលផងដែរអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ហើយបើសិនបងប្អូនឆ្ងល់អញ្ចឹងបងប្អូនអាចសួរខ្ញុំបានឆ្ងល់អាច comment សួរក៏បានឬក៏បងប្អូនទាំងនេះចង់ដឹងអំពីអ្វីក៏ដោយបងប្អូនគ្នាគ្រាន់តែ comment អញ្ចឹងខ្ញុំនឹងupload នៅកម្មវិធីឬក៏ upload នៃ
វីដេអូដែលតាក់ទងនឹងបងប្អូនរាជការព្រោះខ្ញុំចង់បាន comment ពីបងប្អូននេះដើម្បីខ្ញុំបង្ហាញបងប្អូនទាំងគ្នារបៀបដែរត្រូវធ្វើផងដែរអញ្ចឹងអ្វីដែលខ្ញុំចេះខ្ញុំនឹងបង្ហាញដល់បងប្អូនទាំងគ្នាហើយខ្ញុំអត់លាក់អ្វីដែលផ្សេងចាំបងប្អូនឲ្យ comment បានអញ្ចឹងអូខេអញ្ចឹងខ្ញុំដាក់ទីចេញខ្ញុំកាន់អូខេមកអូខេអញ្ចឹងយើងអាច successful ហើយអូខេអញ្ចឹងយើងកាន់អូខេលើវាមកអូខេឥឡូវនេះយើងមានកម្មវិធីSPSS ដែលសម្រាប់វិភាគទិន្នន័យអញ្ចឹងយើងអាចវិភាគទិន្នន័យបានតាមរយៈកម្មវិធីនេះផងដែរអូខេកន្លែងនេះយើងអត់ទាន់ទេយើងបើសិនយើងចង់ដឹងយើងចុចសាកមើលទៅតែដោយសារយើងអត់មានអញ្ចឹងយើងគ្រាន់ back ទៅវិញមកហើយអូខេនេះមកអូខេអញ្ចឹងយើងអត់ទាន់មានយើង cancel ទៅមកគេថាយើងអត់ទាន់មានអញ្ចឹងយើងទៅមើលតើយើងបានកម្មវិធីនឹងឯណាប៉ុន្តែយើងគ្រាន់តែត្រូវ crack វាអញ្ចឹងយើងចាំចុចលើ crack មកហើយ copy file មួយនេះយកទៅដាក់នៅកន្លែងណាបងប្អូនទាំងនេះឆ្ងល់ទៅយកដាក់កន្លែងណាអញ្ចឹងយើងគ្រាន់តែចូលលើចុចតាមខ្ញុំមកចឹងបងប្អូនទាំងនេះឃើញនៅកន្លែងនេះមួយហៅថា IBM SPSS ចឹងបងប្អូនទាំងនេះក៏ right click លើវាមកហើយយកពាក្យមកហើយមកឲ្យ open folder open file location ចឹងបងប្អូនទាំងនេះចុចលើវាមកហើយបន្តមកទៀតបងប្អូនទាំងនេះ right click លើមក open file location អញ្ចឹងយើងមិនបាន copy ហើយអញ្ចឹងយើងផាសនៅលើនេះអូខេផាសនៅកន្លែងនេះអូខេយើងយកពាក្យ continue អូខេអញ្ចឹងយើងរងចាំបន្តិចអូខេអញ្ចឹងអានេះឥឡូវនេះយើងបាន create កម្មវិធីនឹងរួចរាល់ហើយអញ្ចឹងបងប្អូនទាំងនេះសាកបើកមើលតើវាយ៉ាងម៉េចដែរអូខេយើងបើកមើលដល់គ្នាពីព្រោះ version 20នេះវាអត់សូវធំដូច version 25ទេ version 25វាធំជាងហើយពេលយើងបើកដំបូងវារៀងយូរហើយវាត្រូវការកម្មវិធី support វាច្រើនដូចជា Java អីផ្សេងប៉ុន្តែនេះវាតម្លើង Java មកស្រាប់អញ្ចឹងយើងកុំភ្លេច tick យកផងដែរអូខេ tick កន្លែងនេះអូខេមក allow មកអូខេអញ្ចឹងឥឡូវនេះយើងបានកម្មវិធីនឹងមកហើយអញ្ចឹងយើងអត់មានអីទេយើងគ្រាន់តែអូខេបណ្ដោយមកហើយនេះយើងអាចហើយយើងមិនអូខេយើងបិទវាចេញមកវាចេញដូចនេះអញ្ចឹងយើងអាចប្រើកម្មវិធីនឹងបានយើងអាចបើកធំមកនេះអូខេនេះស្រួលមែនទេបងប្អូនហើយមេរៀនតទៅខ្ញុំនឹងបង្ហាញបន្ថែមទៀតអំពីការប្រើប្រាស់របស់វាផងដែរបាទសូមអរគុណបើសិនមានចម្ងល់សូម comment ប្រាប់ខ្ញុំអូខេខ្ញុំនឹងដោះស្រាយបងប្អូនរបស់នេះបាទសូមអរគុណសូមជម្រាបលាផងដែរ